ហើយទី2អតនេទានវេរមណីហ្នឹងគឺដែលយើងសមាទានសិលវាចាការកាន់យកទ្រព្យដែលគេមិនបានឲ្យហ្នឹងគឺកើតនៅក្នុងទីណាណាហ្នឹងជាអ្នកមានទ្រព្យច្រើនណាមានធញ្ញជាតិច្រើនស្ដុកស្ដំដោយភោគៈនឹងការកើតភោគទ្រព្យដែលមិនទាន់កើតនឹងក៏កើតឡើងណាមានន័យថាភោគទ្រព្យណាដែលមិនទាន់កើតឡើងក៏កើតឡើងមានសម្រាប់បុគ្គលហ្នឹងជាអ្នកសម្បូរស្ដុកស្ដំនឹងហើយភោគទ្រព្យណាដែលកើតឡើងហើយរំលែងឋិតនៅមិនវិនិច្ឆ័យទេណាណាមិនវិនិច្ឆ័យភោគទ្រព្យហើយជាអ្នកបាននៅភោគទ្រព្យតាមសេចក្តីប្រាថ្នាដោយឆាប់រហ័សនឹងមានន័យថាអ្នកនឹងចង់បានរបស់អ្វីគឺឆាប់បានទេមិនយូរទេនឹងអានិសង្ឃនៃការវាចាអតនេទានគឺការកាន់យកទ្រព្យដែលគេមិនបានឲ្យហ្នឹងប្រាថ្នាចង់បានអ្វីគឺឆាប់បានណាឆាប់បានសម្រេចនឹងអានិសង្ឃហ្នឹងណាដូចយើងធ្លាប់ឮអ្នកខ្លះក៏គាត់សរសើរខ្លួនគាត់ចឹងដែរគាត់ថាគាត់មិនបានទេតែចង់បានអីមិនយូរគេថាបានភ្លាមហ្នឹងឯងណាអាហ្នឹងគឺអានិសង្ឃនៃការវាចានៅអត្តនេតិនឹងកម្មយកត្រាប់ដែលគេមិនបានឲ្យនឹងទៀតនឹងហើយជាអ្នកមានភោគត្រាប់នឹងមិនត្រូវភ័យអន្តរាយគឺភ័យអំពីបរិជាពីចៅពីទឹកពីភ្លើងឬក៏ពីទីយាតដែលមិនជាទីស្រឡាញ់ហ្នឹងគឺថាមិនមានភ័យមិនមានអន្តរាយទេភោគត្រាប់នឹងហើយជាអ្នកបាននៅទ្រពដែលមិនជាសាធារណៈណាមានន័យថាទ្រពដែលបុគ្គលនឹងបានគឺមិនជាសាធារណៈដល់អ្នកដទៃទេណាហើយបាននៅលោកុត្តរៈសម្បត្តិទៀតណាលោកុត្តរៈទ្រពនឹងជាអ្នកមិនស្គាល់នៅការមិនមានហើយរស់នៅជាសុខណាដែលយើងនិយាយថាអត់ស្គាល់ក្រណាអត់ស្គាល់ក្រទេរស់នៅជាសុខនឹងដូចអ្នកធ្វើទានអីហើយធ្វើបុណ្យហើយអញ្ចឹងក៏មានអ្នកប្រាថ្នាកើតជាតិណាណាកុំឲ្យខ្ញុំស្គាល់ក្រអីចឹងណាហ្នឹងហើយហ្នឹងគឺវាចាណាវាចាការកាន់យកទ្រព្យរបស់អ្នកដតីហ្នឹងក៏ជាទានដែរណាហ្នឹងគឺមហាទាន5ណានឹងមហាទៀនហ្នឹងគឺមាន5យ៉ាងវាចាកការសម្លាប់នឹង1វាចាកការកាន់យកទ្រព្យរបស់អ្នកដតីនឹង1ហ្នឹងជាមហាទៀនណានឹងញាតិញោមចាំទៅគេសួរទៀនហើយនឹងមហាទៀនមហាទៀនគឺសិល5នេះឯងព្រះអង្គសម្ដែងណាឬក៏ថាអភ័យទៀនអញ្ចឹងក៏បានដែរសិល5ហ្នឹងណាសិល5ហ្នឹងជាអភ័យទានក្រែងលោករោអភ័យទានអត់ឃើញណាសិល5ហ្នឹងជាអភ័យទានសិល5ហ្នឹងឯងគឺជាមហាទានទានដោយបច្ច័យ4យើងធម្មតានេះនឹងទានទេតែសិល5នេះឯងជាមហាទានឬក៏ជាអភ័យទានហ្នឹងចាំ
ណាគឺថាអ្នកដែលវាចាកការកាន់យកទ្រព្យរបស់អ្នកដតីនឹងឯងគឺទីបំផុតទៅបាននៅលោកុត្តរៈទ្រព្យមកវិញយើងមើលចេតនាដែលវាចាកការកាន់យកទ្រព្យរបស់អ្នកដតីហ្នឹងណាគឺអានិសង្សផលនឹងត្រឡប់មកវិញវាត្រូវបានលោកុត្តរៈទ្រព្យហើយលោកុត្តរៈទ្រព្យហ្នឹងគឺមគ្គផលនិព្វាននឹងហើយស្រាប់តែយើងជាអ្នកសមាទាននៅសិលនឹងកើតឡើងក្នុងយើង